សូមជម្រាបសួរប្រិយមិត្តពុកម៉ាក់បងប្អូនជាទីគោរពរាប់អានបងប្អូនខ្មែរដែលរស់នៅក្នុងរឿងរស់នៅឯនាយសមុទ្រក្តីបាទនេះគឺជាព័ត៌មានសិល្បៈព័ត៌មានតារាដែលរំលឹកជាចំណងជើងថាខាត់សុខីមរំពឹងផ្ទុះជាមួយពេជ្រសោភាបាទចំណងជើងនេះគឺដាក់ឲ្យលោកអ្នកឆ្ងល់ហើយអត្ថបទនេះគឺបានចុះផ្សាយនៅក្នុងបណ្ដាញសារព័ត៌មានជាភាសាខ្មែរនៅក្នុងបណ្ដាញអនឡាញគឺតាំងពីថ្ងៃទី6ម្សិលមិញបាទគឺនៅខែ2ឆ្នាំ2018នេះឯងបាទសូមបន្តជាមួយជនថាតើខាត់សុខីមរំពឹងផ្ទុះអ្វីជាមួយនឹងពេជ្រសោភាប្រហែលជាសល់តែមួយអាទិត្យទៀតប៉ុណ្ណោះការសម្ដែងដូចដងនឹងបង្ហាញពីការចាក់កងយ៉ាងស៊ីសាច់ហត់ឈាមរបស់អ្នកនាងខាត់សុខីមនិងតារាចម្រៀងអ្នកនាងពេជ្រសោភានៅក្នុងភាពយន្តរឿងបីសាច់គួរឲ្យស្រឡាញ់និងត្រូវដាក់ផ្សាយជាសាធារណៈនៅលើកញ្ចក់ទូរទស្សន៍ហោមាសបន្ទាប់ពីសំងំថតអស់ជារយៈពេលជាយូរមកហើយតារាចម្រៀងដែលពោពេញទៅដោយភាពរស់រាយរាក់ទាក់និងប្រជាប្រិយភាពនៅក្នុងស្រទាប់មហាជនខ្មែរនៅក្នុងនិងនៅក្រៅប្រទេសបានមានភាពក្រមិចក្រមើមបាទរូបនេះបានបង្ហាញការរំពឹងយ៉ាងខ្លាំងថាអ្នកនាងនឹងផ្ទុះបាទបើភាពយន្តនេះដំណើរការចាក់បង្ហាញនេះបន្ទាប់ពីភាពយន្តនឹងចាក់បង្ហាញពេជ្រសុភាសង្ឃឹមថានឹងផ្ទុះជួយចង់និយាយថានឹងទទួលបានការគាំទ្រច្រើនធ្វើឲ្យមានការព្យាបាលពីសំណាក់មហាជនពីពុកម៉ែបងប្អូនបាទសូមគំពេចគាំទ្រភាពយន្តមួយនឹងផងបាទហើយនឹងមានចាក់បញ្ចាំងនៅក្នុងកញ្ចក់ទូរទស្សន៍ហងមាសបាទសូមបន្តជាមួយខ្ញុំទៀតឯអ្នកនាងខាត់សុខីមឯនេះវិញនិយាយថាមិនមែនជាលើកទី1នោះទេដែលអ្នកនាងបានសម្ដែងជាតួចិត្តអាក្រក់ខូខើនឹងពឹសពលដល់កំពូលប៉ុន្តែអ្នកនាងនៅតែយល់ឃើញថាជាមួយរឿងដែលមានការសម្ដែងនៅក្នុងដែលអ្នកនាងបានសម្ដែងនៅក្នុងរឿងបីសាច់គួរឲ្យស្រឡាញ់ដែលអ្នកនាងបានសម្ដែងជាតារាពឹសពលបាទទល់ជាមួយនឹងពេជ្រសោភាឯនេះវិញនោះបាទគឺពិតជាកន្ត្រាក់ធ្វើឲ្យកន្ត្រាក់អារម្មណ៍បាទយ៉ាងខ្លាំងឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែភាពយន្តនេះស្ថិតនៅក្នុងគម្រោងរបស់ទូរទស្សន៍ហងមាសហើយការបោះទុនចំណាយច្រើននិងមានការផ្សាយក៏ទលំទលាយមិនខុសពីមុនដែរបាទគាត់មានការសង្ឃឹមច្រើនទាំងពីរនាក់ថានឹងគេថាផ្ទុះទៅមកបាទគឺផ្ទុះបានការគ្រប់គ្រងនិងមានភាពល្បីល្បាញកាន់តែខ្លាំងហើយទទួលបានការគ្រប់គ្រងច្រើនពីសំណាក់ប្រិយមិត្តពុកម៉ែបងប្អូនទាំងនៅក្នុងរឿងនៅឯក្រៅប្រទេសបាទសូមបន្តបន្តទៀតជាមួយខ្ញុំអ្នកនាងថាភាពយន្តមួយនេះគឺអ្នកនាងរំពឹងតែម្ដងដោយសារតែនៅក្នុងភាពយន្តមួយទាំងមូលសម្ដែងសុទ្ធសឹងតែជាតារាហងមាសហើយឈុតឆាកដែលអ្នកនាងត្រូវសម្ដែងក៏សាហាវនិងពឹសពលដែលពិតជាអ្នកទស្សនាស្អប់ហើយក៏ខ្លាញ់និងគួរនឹងតួអង្គដែលនាងមិនធម្មតានោះឡើយណាដែលអ្នកនាងខាត់សុខីមនោះណាបាទការសាហាវព្រៃផ្សៃមិនធម្មតានោះឡើយបាទធ្វើឲ្យមហាជននោះ
ស្អប់ហើយខ្នាញ់ផងបាទប៉ុន្តែมันធ្វើទេដោយសារតែគាត់ជាអ្នកកំ plaign គាត់មិនក្រមើមដែរបាទអញ្ចឹងនៅតែមានអ្នកស្គាល់ហើយគ្រប់គ្រងគាត់ធ្វើត្បិតតែក្នុងសាច់រឿងដូចនោះគាត់ឲ្យបាទតែខ្ញុំសូមបន្តទៅទៀតអ្នកនាងបញ្ជាក់ថាដើមឆ្នាំ2018នេះអ្នកនាងនឹងមានវ័យ39ឆ្នាំពេញតែម្ដងហើយអ្វីដែលអ្នកនាងខំប៉ងប្រាថ្នាគឺនៅតែដដែលគឺសុំឲ្យក្មេងនៅស្អាតជាងមុនប៉ុន្តែទន្ទឹមបាទចង់បានសម្រស់ស្រស់ស្អាតបាទសូមកុំភ្លេចបាទសូមកុំភ្លេចកុំភ្លេចឲ្យស្អាតបាទគឺការធ្វើលំហាត់ប្រាណនិងទទួលទានអាហារឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតហើយទទួលទានដំណេកឲ្យបានគ្រប់គ្រាន់ទទួលទានទឹកឲ្យបានគ្រប់គ្រាន់ហើយរស់នៅក្នុងបរិយាកាសសប្បាយរីករាយបាទលំហាត់ប្រាណសំខាន់ណាស់បាទខ្ញុំសូមបន្តទៅទៀតនឹងទទួលបានបំណងប្រាថ្នាទន្ទឹមនឹងនឹងទទួលបានបំណងប្រាថ្នាទាំងពីរអ្នកនាងក៏ថារំពឹងមិនធម្មតានោះដែរជាមួយនឹងសន្ទុះឈានឡើងក្រោយពីខាងហោះមាសប្រកាសថាភាពយន្តដែលអ្នកនាងបានសម្ដែងជាមួយនឹងពេជ្រសោភាត្រៀមបញ្ចាំងនៅពេលខាងមុខដ៏ខ្លីនេះហើយបាទអ្នកនាងនិយាយថាខ្លួននឹងឈោងចាប់ទាំងអស់បាទទាំងការងារជ្រៀងរាំការងារជំនួយការងារផលិតបទចម្រៀងថ្មីថ្មីការងារថតកុននិងការបង្ហាញខ្លួននៅក្នុងកម្មវិធីសប្បុរសធម៌ផងដើម្បីកុំឲ្យមហាជនភ្លេចមុខក្នុងពេលតារាថ្មីថ្មីរះជាច្រើនបាទមានតារារះច្រើនណាស់អញ្ចឹងគាត់ចង់ប្រជែងយកប្រជាប្រិយភាពគឺគាត់ត្រូវតែបាទពុះពៀហើយប្រឡូកនៅគ្រប់ផ្នែកគ្រប់វិស័យដែលគាត់អាចធ្វើទៅបានដោយមានការវិភាគបាទឲ្យគេហៅថាtime management មកការគ្រប់គ្រងពេលវេលាតារាងគ្រប់គ្រងពេលវេលារបស់គាត់ផ្ទាល់ខ្លួនតែម្ដងហើយបាទចង់ជាប់មាត់បន្តិចបាទសូមអភ័យទោសបាទបើសិនជាមានកំហុសខុសឆ្គងសង្ឃឹមថាប្រិយមិត្តពុកម៉ែបងប្អូននឹងមិនប្រកាន់បាទហើយជឿជាក់ថាលោកអ្នកក៏អាចយល់បានខ្លះដែរមានកន្លែងខ្លះអាចអានទៅបាទមានលក្ខណៈច្បាស់តែម្ដងប៉ុន្តែមានពេលខ្លះក៏មានបញ្ហាដែរបាទខ្ញុំសូមបន្តទៀតអ្នកនាងខាត់សុខីមនៅតែត្រូវបានគេចាត់ទុកថាជាតារាដែលមានទីផ្សារនិងមានប្រជាប្រិយភាពមិនទាន់បាក់ស្រុតនោះទេដោយសារតែបង្ហាញខ្លួនរបស់អ្នកនាងដោយសារតែការបង្ហាញខ្លួនរបស់អ្នកនាងក្នុងកម្មវិធីតន្ត្រីបរិច្ចាគឈាមរបស់គ្រួសារតារាកម្ពុជាកាលពីថ្ងៃទី5កុម្ភៈនៅឯសាកលវិទ្យាល័យកសិកម្មចំការដូងស្ដែងឡើងយ៉ាងច្បាស់ថាអ្នកនាងក៏ជាតារាមួយរូបដែលពិបាកឲ្យអ្នកជំនាន់ក្រោយប្រជែងតាមជាពិសេសគឺការដាក់ខ្លួននិងភាពរស់រាយរាក់ទាក់ដែលអ្នកនាងប្រកាន់ខ្ជាប់ហើយធ្វើឲ្យអ្នកណាខុសសរសើរនិងធានាខ្លួនខុសណាឲ្យអ្នកនាងកាន់តែល្បីដោយមិនចាំបាច់ជួលផ្សាយលើជើងអស់មួយរៀលនោះទេបើមានគាត់មាន fan ច្រើនមានអ្នកគ្រប់គ្រងមានអ្នកជួយផ្សាយជួយបង្ហាញជួយ promotion ឲ្យគាត់កាន់តែល្បីបាទដោយមិនអស់លុយមួយរៀលទៀតនោះបាទអត់មានអ្នកចាយមួយរៀលផងហ្នឹងបាទតែសុខយើងឈប់ចាយមួយរៀលហើយបាទអរគុណបាទគាត់ឃើញថានៅតែមានប្រជាប្រិយភាពមែនបាទខាត់សុខីបាទខ្ញុំសូមបន្តជាមួយខ្ញុំបន្ថែមទៀតអ្នកនាងនិយាយថាទោះកាន់តែខ្ពស់តែអ្នកនាងនឹងកាន់តែដាក់ខ្លួនហើយបើទោះជាមានស្នាដៃទាំងភាពយន្តទាំងបទចម្រៀង original song ថ្មីថ្មីវាលុកលើទីផ្សារតែអ្នកនាងក៏ត្រូវពង្រីកមុខមាត់តាមរយៈកម្មវិធីតន្ត្រីសប្បុរសធម៌និងតាមរយៈទំលាប់ដាក់ខ្លួនដើម្បីជំរុញឲ្យមានការចូលចិត្តពីចំពោះអ្នកនាង
ដែលឈានទៅរកការគ្រប់គ្រងស្នាដៃរបស់អ្នកនាងនោះផងដែរបាទអស្ចារ្យណាស់បាទហើយសូមជូនពរឲ្យគាត់សម្រេចនៅក្តីបំណងប្រាថ្នាបាទសុខភាពល្អបាទមានសុខភាពល្អសម្រស់កាន់តែស្រស់ស្អាតឬក៏អាចរក្សាបានសម្រស់នៅតែស្រស់ស្អាតបាទខ្ញុំគិតថាទាំងនេះគឺគេនិយាយអំពីសុខភាពបាទសុខភាពល្អគឺហាត់ប្រាណញ៉ាំអាហារឲ្យបានទៀងទាត់ញ៉ាំអាហារណាដែលមានប្រយោជន៍សម្រាប់មនុស្សដែលក្នុងវ័យ39ឆ្នាំអញ្ចឹងអាហារដែលមានប្រយោជន៍គឺពពួកផ្លែឈើបន្លែបៃតងបាទប៉ះសិនជាពពួកសាច់វិញក៏ត្រូវតែមានការថ្លឹងថ្លែងឲ្យបានត្រឹមត្រូវធ្វើលំហាត់ប្រាណញ៉ាំទឹកក្បាលគ្រប់គ្រាន់បាទទទួលទាននៃគ្រប់គ្រាន់បាទត្រូវតែរស់នៅដោយសប្បាយរីករាយបាទចេះធ្វើសមាធិជំរុះអាភិបមងសៅនៅក្នុងចិត្តគំនុំគុំគួនបាទដើម្បីធ្វើបែបនេះទៅគឺធ្វើលោកអ្នកស្រស់ស្រាយពីខ្នែងចេញពីក្នុងចិត្តទៅវិញស្នាមញញឹមកម្លាំងកាយកម្លាំងចិត្តរបស់លោកអ្នកក៏មានព្រមគ្នាដែរអញ្ចឹងហើយធ្វើឲ្យលោកអ្នកទូទៅបាទពិសេសគឺតារាក្នុងនាមជាតារាចង់បានរូបសម្រស់ហ្នឹងធ្វើអាយុ50អីមិនតន់ឲ្យចាស់ទេបាទដូចជាលោកប្រៀបសម្បត្តិជាដើមគាត់អាយុច្រើនតែរូបរាងរបស់គាត់នៅតែសមរម្យល្មមគួរឲ្យស្រឡាញ់បាទបាទសូមបន្តទៅទៀតបាទនេះគឺជារូបភាពរបស់ខាត់សុខីមបាទណាខាត់សុខីមហើយរូបភាពពីរផ្ទាំងជាប់គ្នាតែម្ដងអ្នកខ្ញុំសូមបន្តទៅរូបភាពបន្តទៀតបាទនេះគាត់ថតជាមួយនឹងពេជ្រសុភានឹងបែរជាកាលពីថតភាពយន្តរឿងបិសាចគួរឲ្យស្រឡាញ់បាទនេះគឺជារូបភាពចាស់ហ្នឹងហើយបាទគួរគាត់ជួបគ្នាបាទក្រមិចក្រមៅទាំងពីរនេះបាទថតទៅជាតារាមានប្រជាប្រិយភាពខ្ពស់នៅក្នុងស្រទាប់មហាជនខ្មែរហើយក៏ក្នុងពិភពសិល្បៈរបស់កម្ពុជាយើងឃើញថាអ្នកទាំងពីរមានគេឈ្មោះមួយបែបម្នាក់មួយទៀតគឺជាតារាចម្រៀងបាទតារាចម្រៀងហើយក៏ជួនកាលឃើញថាគាត់ក៏មានសម្ដែងក្នុងភាពយន្តខ្លះដែរហើយសម្ដែងកាយវិការទៅក្នុងបទចម្រៀងបាទមានសុខពេជ្រសុភាឯខាត់សុខីមវិញមកគាត់មានជំនាញច្រើនបាទផ្នែកតន្ត្រីបុរាណបែបប្រពៃណីបាទភ្លេងការបាទសំអាងការអ្នកកំ pl ែងពិធីករខ្លះទៅហើយជួនកាលគាត់ក៏ជាតារាភាពយន្តដែរបាទអាចសូមបន្តទៅកាន់រូបភាពផ្សេងទៀតបាទនេះរូបភាពរបស់គាត់បាទសើចញញឹមបាទនេះជារូបភាពតូលបាទច្បាស់តែម្ដងបាទខាត់សខីមមានទីផ្សារខ្លាំងហើយដូចជាលោកអ្នកបានទទួលការបកស្រាយអមិញមិញនៅក្នុងបណ្ដាញព័ត៌មានហើយបាទគឺគាត់មិនបាក់ស្រុតមិនចាញ់តារាវ័យក្មេងដែលកំពុងតែរៀបប្រងព្រឹត្តនោះទេបាទគាត់នៅតែទទួលបានការគ្រប់គ្រងយ៉ាងពេញទំហឹងពីសំណាក់មហាជនបាទនេះគឺជារូបភាពបាទបិសាចគួរឲ្យស្រឡាញ់បាទគឺជាផ្ទាំងរូបភាពដ៏កក់ក្រើកមួយនេះបាទដាក់នៅលើបាទដុំកាសែតឬក៏គេហៅថានៅលើឌីសបាទនៅលើ DVD ហ្នឹងបាទគឺភាពយន្តដ៏គួរឲ្យរន្ធត់ហើយដែលគេថាសង្ឃឹមថានឹងផ្ទុះទទួលបានការគ្រប់គ្រងពីមហាជនយ៉ាងកក់ក្រើកនោះបាទគឺតួសំខាន់ទាំងពីរបាទគឺពេជ្រសុភានិងខាត់សុខីមបាទខ្ញុំបាទសូមអរគុណហើយសូមធ្វើការអនុញ្ញាតជម្រាបលាហើយមុននឹងជម្រាបលាបាទមិនភ្លេចទេបាទជូនពរប្រិយមិត្តពុកម៉ែបងប្អូនបាទប្រសិទ្ធពរបវរសួស្តីឆ្នាំថ្មីឆ្នាំចសម្រាប់តស័កបាទជោគជ័យទាំងអស់គ្នាសុខភាពល្អបាទទទួលបានឱកាសការងារឡើងតំណែងប្រាក់ខែកាន់តែច្រើនហើយបើលោកអ្នកដែលប្រកបអាជីវកម្មផ្ទាល់ខ្លួននេះបាទទទួលបានអតិថិជនច្រើនបាទចំណេញបាទសុខភាពល្អសុខភាពល្អបាទសម្រស់កាន់តែស្រស់ស្អាតហើយ complete បាទដូចអមាញ់មិញអញ្ចឹងបាទចង់បានសម្រស់ស្អាតតើលោកអ្នកយល់អំពីរបៀបរស់នៅបែបផាសុខភាព
ដែលធ្វើឲ្យលោកអ្នកគេហៅថា healthy យល់ដឹងអំពី healthy food យល់ដឹងអំពី exercise ឬក៏ yoga បាទហើយយល់ដឹងអំពីទទួលទានដំណេកយល់ដឹងអំពីបាទការធ្វើបែប yoga ជំរុះផ្លូវចិត្តដែលមកសើចចេញពីក្នុងខ្លួនផងដែរមនុស្សរស់នៅត្រូវតែមានក្តីសង្ឃឹមហើយនឹងរស់នៅជាមួយនឹងភាពរីករាយជានិច្ចបាទអរគុណច្រើនខ្ញុំសូមអនុញ្ញាតបញ្ចប់ត្រឹមវីដេអូឃ្លីបនេះបាទសូមកុំភ្លេចជួយគាំទ្រផងបាទជួយ Subscribe Like Share ហើយនិង Comment អរគុណច្រើនអនុញ្ញាតជម្រាបលា